ប្រមុខការទូតរុស្ស៊ីនៅវិញចាប្រមុខការទូតរុស្ស៊ីបានបំពេញទស្សនកិច្ចនៅអ៊ីរ៉ង់ដើម្បីពិភាក្សាអំពីកិច្ចប្រំពៃងនុយក្លេអ៊ែនិងទំនាក់ទំនងទ្វេភាគីទូរទស្សន៍រដ្ឋអ៊ីរ៉ង់ចា IRIBTV បានរាយការណ៍ថារដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេហ្គាលារុសបានធ្វើដំណើរទស្សនកិច្ចមកដល់ទីក្រុងតេអ៊ីរ៉ង់នៅថ្ងៃពុធសប្តាហ៍នេះដើម្បីពិភាក្សាជាមួយនឹងភ្នាក់ងារអ៊ីរ៉ង់ស្ដីពីកិច្ចសហប្រតិបត្តិការទ្វេភាគី និងវិធីដោះស្រាយការជොបកៀងលើកិច្ចចរចាដោយគ្លេអាអ៊ីរ៉ង់បើតាមប្រព័ន្ធផ្សព្វផ្សាយកន្លែងនេះលោកលារូដាកំពុងតែបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃរបស់ខ្លួនមកកាន់ប្រទេសអ៊ីរ៉ង់តបតាមការអញ្ជើញរបស់រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកហូសេនអាមៀអាប់ដុលាហានបានជួបជាមួយនឹងប្រធានធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីភ្លាមភ្លាមបន្ទាប់ពីការមកដល់នោះដោយមិនបានបង្ហាញពីព័ត៌មានលម្អិតនៃជំនួបរវាងលោករ៉ៃស៊ី នឹងអ្នកការទូតរុស្ស៊ីទូរទស្សន៍រដ្ឋអ៊ីរ៉ង់នេះបានបញ្ជាក់ថាលោក Larose ត្រូវបានគេរំពឹងថានឹងជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់អ៊ីរ៉ង់ដើម្បីពិភាក្សាអំពីការចរចាដែលមានកោបបំណងស្ដារកិច្ចប្រំពៃងនយោបាយឆ្នាំ2015រវាងអ៊ីរ៉ង់និងមហាអំណាចពិភពលោកភាគីទាំងពីរក៏នឹងពិភាក្សាអំពីស្ថានភាពនៅអ៊ុយក្រែនស៊ីរីនិងអាហ្វហ្គានីស្ថានក៏ដូចជាវិធីជំរុញនៅដំណាក់តំណងទ្វីបចាត់ទ្វីបភាគីលើវិស័យពាណិជ្ជកម្មនិងធម្មពលជាដើម